ចាស្វាគមន៍សាថ្មីមកកានវគ្គទី3ដែលគឺជីវៈចុងក្រោយហើយក៏គឺជីវៈក្លឹមដែរចានៅក្នុងកម្មវិធីរបស់យើងចាយើងនឹងបរិយាយបរិយាកាសម្សិលមិញចាញាក់គ្រូម្សិលមិញចាគេថាសោះក្បោះតែម្ដងនៅក្នុងកម្មវិធីរបស់យើងគេថាកម្មវិធីរៀបចំឡើងល្អខ្ចោះតែម្ដងលោកដារីអូហើយអ្វីដែលសំខាន់ហ្នឹងគឺមានវត្តមានចិនសែចាដែលគេហៅថាកំពូលចិនសែលំដាប់ពិភពលោកតែម្ដងចូលរួមជាច្រើនរូបហើយលោកនឹងបានបង្រៀនតាក់ទងជាមួយនឹងក្បួនហុងស៊ុយបុករួមជាមួយនឹងអ្នកគ្រូណាលីទៀតនិយាយពិសេសហោមត់ណាស់ចាបាយណាគឺបើនិយាយពីរូបភាពគឺមើលទៅឃើញសក្បោះតែម្ដងចាឆ្ងល់ហើយហេតុអីបានឲ្យខ្ញុំប្រាប់ពណ៌សធាតុមាសចាចាធាតុមាសដសារឆ្នាំនេះធាតុដីមកអមមួយធាតុទឹកចឹងដីនឹងទឹកឆុងគ្នាប្រាប់ពណ៌សគឺកុំឲ្យដីនឹងទឹកនឹងឆុងគ្នាអូប៉ុន្តែដូចថាបើនាងខ្ញុំអត់ត្រូវជាមួយនឹងធាតុមាសអញ្ចឹងអានេះខ្ញុំអាចនៅតែអាចប្រាប់ធាតុមាសបានដើម្បីប្រាប់បានប៉ុន្តែពាក់លីអូពណ៌ដីគូសំខាន់ពណ៌ភ្លើងពណ៌ក្រហមចង់ឆ្លោះចេញមកតាមសនិយាយនេះគឺថាដោយសារតែអ្នកទាំងអស់គ្នាជឿថាហុងស៊ុយគឺពេលខ្លះនៅលើកអាវរបស់យើងដូចជាអាវក្រោះចឹងថ្ងៃណាដែលនាងខ្ញុំទៅនិយាយការងារអីចឹងណាពាក់កអាវដែលត្រូវហុងស៊ុយខ្លួនឯងគឺទៅដល់ការងារនិយាយឆាប់បានណាអត់ឆ្វេងអត់ស្ដាំច្រើនទេចាំមកយើងនិយាយបរិយាយទៀតអ្នកគ្រូម្សិលមិញណាចាអារម្មណ៍សួរអារម្មណ៍អ្នកគ្រូវិញចាំមានអារម្មណ៍យ៉ាងណាដែរមានអារម្មណ៍ថាធម្មតាផ្សំមិញចាធម្មតាផ្សំមិញកម្មវិធីមានពិធីថ្វាយសំពះគុណគ្រូចាចំណុចមួយនេះខ្ញុំចង់និយាយតិចបងប្អូនខ្មែរអ្នកខ្លះក៏អត់ដឹងទេចាគ្រូមិនថាជាគ្រូឆុងស៊ុយឬមួយក៏គ្រូបរៀនចាគ្រូគឺអ្នកឲ្យចំណេះយើងអញ្ចឹងក្នុងកម្មវិធីផ្សំមិញហ្នឹងគឺចំណុចសំខាន់ដែលខ្ញុំផ្ដោតទៅគឺទីមួយគឺខ្ញុំចង់សម្ដែងភាពកតញ្ញូចំពោះគ្រូរបស់ខ្ញុំផ្ទាល់ហ្មងគាត់និយាយមួយម៉ាត់ថាយកពីគាត់ឲ្យអស់គាត់នឹងបរៀនឲ្យអស់នៅអ្វីដែលកូននឹងចង់បានចាចាចំណុចហ្នឹងឯងដែលខ្ញុំចង់និយាយថាខ្មែរយើងជាខ្មែរតែយើងមានឱកាសអញ្ចឹងមកសំមិញហ្នឹងអ្វីដែលសំខាន់គឺការគ្រប់គ្រូប្រគុណគ្រូហ្នឹងហ្មងអញ្ចឹងបើសិនជាឧទាហរណ៍ថាយើងក៏លេចទៅមើលចិនសាយផ្សេងផ្សេងមកហេតុអីបានជាគាត់អត់ជោគជ័យចាទីមួយនៅពេលណាដែលគាត់ចេះពឹបគាត់ចាប់ដើមចង់រោវិធីណាមួយដើម្បីបកទៅកាច់គ្រូចាចាចំណុចនឹងហើយដែលធ្វើឲ្យគាត់ធ្លាក់បាទចាមានច្រើនទាំងនេះអាចនិយាយបានថាលោកគ្រូធំប្រកាសជាគាត់ឈិចមើលដល់ថ្ងៃខែឆ្នាំកំណើតរបស់លោកគ្រូដឹង 100% ចាអញ្ចឹងទៅគាត់ហ៊ាននិយាយបានថាកូនតើតាហ៊ានតើតើយកពីអ្វីដែលឪពុកឲ្យកូនឲ្យអស់ពួកក៏ដឹងថាកូនយកទៅប្រកាសជាមិនប្រើអំពើទៅជាត្រឡប់ចុះត្រឡប់ឡើងចឹងនិយាយថាមិនយកទៅប្រើក្នុងផ្លូវអាក្រក់បាទពួកវិជាហុងសូជាមុតមុខពីរចឹងបើសិនតែយើងយកប្រើក្នុងផ្លូវល្អគឺល្អបើយើងយកប្រើក្នុងផ្លូវអាក្រក់គឺអាក្រក់ចាអញ្ចឹងមិនថាលោកគ្រូឬប្រពន្ធគាត់ទេលំដាប់ Grand Master ទាំងអស់ចា Grand Master ចឹងនិយាយថាចិនសាជួមុខហ្មងណាលំដាប់ចឹងស្ដេចចន្ទសាយចឹងណាចាតាំងប្តីតាំងប្រពន្ធតាំងពីនេះនិយាយទៅគាត់ស្រឡាញ់យើងចឹងណាចាអញ្ចឹងឱកាសមកសុំមិញគឺឱកាសដែលយើងសំពះនិយាយទៅថ្លៃអំណរគុណដែលគាត់បានបរៀនមិនមែនខ្ញុំរៀនខ្ញុំអត់ចំណាយលុយទេចាខ្ញុំចំណាយលុយច្រើនណាវគ្គខ្លះក្នុងមួយវគ្គវគ្គខ្ញុំចំណាយរាប់ពាន់ដុល្លារបាទតាំងការចំណាយទាំងសម្បត្តិយន្តហោះទាំងខ្សែស្ថានភាពទាំងអស់មួយខោះខ្ញុំចំណាយអត់ក្រោម4ទៅ5000ដុល្លារទេក្នុងមួយខោះត្រង់ខ្ញុំរៀនចប់រយៈពេល2ឆ្នាំណាចានៅសិង្ហបុរីអាហ្នឹងខ្ញុំតហើយណាពួកខ្ញុំរៀនថៃផ្សេងរៀននៅសិង្ហបុរីផ្សេងរៀននៅម៉ាឡេផ្សេងឯងអញ្ចឹងនិយាយថាអ្នកខ្លះថាយើងរៀនអស់លុយហេតុអីចាំបាច់យើងដឹងគុណគាត់ដឹងគុណគាត់ម៉េចចាគ្រូមួយថ្ងៃណាឲ្យតែគេបរៀនយើងគឺគេជាគ្រូយើងចាចាអញ្ចឹងចំណេះដឹងដែលយើងបានពីគេហ្នឹងគឺបើយើងអត់មានគាត់តើយើងមិនយកដឹងឯទាំងអស់ហ្នឹងយើងដូចទីងមោងអញ្ចឹងណាចង់គេធ្វើម៉េចចង់ប៉ះទឹកឆុងជារឿងម៉េចអត់ខ្វល់ទេចាប៉ុន្តែគឺគាត់ផ្ដល់អ្វីដែលគាត់ឲ្យយើងហ្នឹងអត់ស្មើនឹងលុយដែលយើងចំណាយថ្លៃសាលាថ្លៃរៀនហ្នឹងទេចាចានេះគាត់ថាអូខេបើយើងចំណាយ30000ដុល្លារឧទាហរណ៍30000ឬ40000នេះចំណាយរៀនចាសួរថាយើងចំណាយលុយប៉ុណ្ណឹងប៉ុន្តែចំណេះដែលយើងបានវាលើសហ្នឹងចាអញ្ចឹងនៅពេលណាដែលយើងគោរពគាត់យើងស្រឡាញ់គាត់គាត់ក៏ឲ្យអ្វីក៏ឲ្យទឹកចិត្តមកយើងវិញដូចគ្នាយើងឲ្យទឹកចិត្តដល់គាត់គាត់ក៏ឲ្យទឹកចិត្តឲ្យយើងវិញដូចគ្នាចឹងចំណិតនឹងហើយដែលគេនិយាយថាចិនសែជោគជ័យជោគជ័យភាកច្រើនគឺចិនសែដែលគ្រប់គ្រូចាដែលមើលជំនាន់មុនសង្សាលេងណាចាអញ្ចឹងសង្សាលេងលើកមុនក៏គាត់ចេះរជានឹងដែរចាអញ្ចឹងសាសនាដែលគ្រប់គ្រូសាសនឹងចម្រើនសាសនាដែលក្បត់គ្រូសាសនឹងនឹងប្រជ័យចានឹងដូចគ្នាអញ្ចឹងខាងអ្នកដែលរៀនវិជ្ជានឹងគឺប្រកាន់ប្រកាន់ខ្ជាប់នឹងកន្លែងនឹងមួយចាអញ្ចឹងដល់ពេលមកសំមិញនឹងគឺ
សំដាយឲ្យដឹងថាអ្នកដែលរៀនវិជ្ជានេះគឺត្រូវប្រតិបត្តិខ្លួនបែបហ្នឹងចាចាមិនមែនដូចអូយើងរៀននៅមហាវិទ្យាល័យងើបទៅគ្រូនិយាយអញ្ចឹងហ្មងអត់ទេណាគឺខុសគ្នាវិជ្ជាហុងស៊ុយរៀនអ្នកហ្នឹងគ្រប់គ្រូចាចាពួកក្បួននេះគឺហៅចឹងនិយាយថាយើងដឹងពីព្រំលិខិតបាទយើងជាម្ចាស់នៃព្រំលិខិតបាទយើងជាម្ចាស់នៃជីវិតរបស់ខ្លួនយើងចាដែលថាយើងមានឱកាសច្រើនដោយសារអីដោយសារទីមួយយើងនៅខ្មែរយើងអាចទៅរៀននៅសិង្ហបុរីបានតែបើអ្នកនៅចិនវិញបាទសាលារៀនចង់បើកព្រានហុងស៊ុយព្រះបានទេហេតុអីទេអ្នកគ្រូចិនបិទអត់ឲ្យបើកព្រានព្រានទូទៅឯងដោយសារអីវិជ្ជាហ្នឹងគឺធ្វើឲ្យយើងដឹងច្រើននៅកាលណាដឹងច្រើនទៅគេពិបាកគ្រប់គ្រងចាចាចឹងអ្នកខ្លាំងអ្នកខ្លាំងរត់ចេញពីចិនអស់ហើយចាតែទឹកខាចិនសាយល្បីល្បីមាននៅចិនណាអត់ទេចិនសាយលេខ1ពិភពលោកគឺនៅសិង្ហបុរីចាពីព្រោះពេលខ្លះនៅពេលដែលគាត់បាត់សិទ្ធិសេរីភាពពេកទៅអ្នកដែលខ្លាំងគឺគាត់អត់មានសមត្ថភាពបានបញ្ចេញបានបន្តអញ្ចឹងណាអញ្ចឹងគាត់ត្រូវហត់មកនៅប្រទេសមួយដែលសេរីទុកឲ្យគាត់បានបន្តឲ្យមនុស្សដែលមានគុណធម៌បានចម្រើនចាសំបីតាសភៅហុងស៊ុយដូចគ្នាចាសភៅហុងស៊ុយដូចលោកគ្រូអ៊ុននិយាយចឹងគាត់ថាអូទៅចិនគាត់ទៅឆែកមើលសភៅហុងស៊ុយអត់មានលក់ទេបើមានលក់មានតែសភៅខ្លាំងខ្លាយទេសភៅ original ហ่ะគឺអត់មានលក់លើទីផ្សារទេលោកត្រាតែសភៅនឹងបានពីគ្រូនឹងគ្រូបងឲ្យបងអត់មានលក់លើទីផ្សារទេចាចាវិជ្ជានឹងគឺគេមិនបរិញ្ញទូទៅតលាយឯងគេចង់និយាយថាគេនិយាយមួយម៉ាត់ថាបើអ្នកមានកំពីមួយដែលអាចធ្វើឲ្យអ្នកមានរឿងអីទៅចែកនៅដតីចាមិនអញ្ចឹងណាបាទចាអានឹងនៅខាងនៅចិនគេអញ្ចឹងចាហើយបាយាកាសយើងនឹងយកមកចាបង្ហាញជូនលោកអ្នកនៅសប្តាហ៍ក្រោយចាពីព្រោះថាយើងនឹងធ្វើការកាត់តដើម្បីដឹងពីបរិយាកាសនៅក្នុងកម្មវិធីរបស់យើងសមិញចង់ឲ្យដឹងថាសមិញសិក្ខាសាលាកូនសិស្សអ្នកគ្រូច្រើនប៉ុណាហើយការសម្ដែងចាគេហៅគ្រប់គ្រូសពះគ្រូរបស់អ្នកគ្រូចាធ្វើទៅកាន់ Grand Master របស់គាត់ហ្នឹងយ៉ាងណាចាអញ្ចឹងអរគុណច្រើនមែនទែនអ្នកគ្រូសម្រាប់ថ្ងៃនេះចាដែលបានអូហូបកស្រាយទាំងពីរនិយាយទៅគ្រប់យ៉ាងតែម្ដងទិសហេងទិសឆុងទិសអីគ្រប់យ៉ាងនៅក្នុងឆ្នាំ2019ហើយប្រាប់ពីអត្តន័យវាទៀតចាពិធីការអីក៏មានអស់ហើយអញ្ចឹងអរគុណច្រើនដែលខ្ញុំសូមថ្លែងអំណរគុណដល់ហាងរ៉ាយូ Fashion ដែលបានផ្ដល់ជាសម្ភារៈដ៏ស្រស់ស្អាតជូនខ្ញុំនិងសូមអរគុណដល់ខ្នើយសូមស្អាតស្អាតពី Natria Home Seal ហើយខ្ញុំបាទក៏សូមអរគុណដល់ Black and White Hair Cut ដែលបានធ្វើសក់ដ៏ស្រស់ស្អាតជួយខ្ញុំបានប៉ុណ្ណេះចាហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងផ្កាអាមัวដែលបានផ្ដល់ជាផ្កាដ៏ស្រស់ស្អាតជូនយើងខ្ញុំនៅក្នុងកម្មវិធីចាដែលហាងផ្កាអាមัวមានទីតាំងនៅផ្លូវ310ចិត្តក្រសាំងតូតាល់ប្រិមត្តរទស្សនិកជនកម្មវិធីរបស់យើង30នាទីពេញតែម្ដងផ្ដល់នៅប្រយោជន៍ជូនដល់លោកអ្នកខណៈនេះក៏ឈានចូលមកដល់ទីបញ្ចប់ហើយប៉ុន្តែសប្ដាហ៍ក្រោយយើងនឹងមានប្រធានបទផ្សេងយកមកចែកជូនលោកអ្នកទៀតកុំភ្លេចតាមដានទស្សនាកម្មវិធីរបស់យើងនៅសប្ដាហ៍ក្រោយតាមពេលវេលានឹងមកដល់ដែរខណៈនេះពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា